បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនទាំងនេះអាចចូលមកកាន់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាពាក់ព័ន្ធនឹងមេរៀន YouTube ឆ្នាំ2021របៀបស្នើសុំ Monetize របៀបរកម៉ោងរក Subscribe និងវិធីសាស្ត្រក្នុងការទិញលក់ Channel បាទអរគុណសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅមេរៀនរបស់ Channel សមាគម YouTube កម្ពុជាដែលបានដាក់ចេញទៅបើសិនជាពេញចិត្តសូម complete click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទអរគុណបាទថ្ងៃនេះខ្ញុំមាន5 channel សម្រាប់បងប្អូនទាំងនេះដែលជា channel ដំបូងគេគឺសើចសប្បាយរីករាយជាមួយនឹងលំអ PN បាទលំអ PN គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងរូបភាពបែបកតុកតាមានមនោចេតនាកំ plain សើចនិងក្រៀមក្រំបាទមានគ្រប់រសជាតិសម្រាប់បងប្អូនគ្នាបាទសូមជួយ subscribe បាទ subscribe គាត់ណាពីទូទៅគាត់ពាក្យគេគឺ subscribe បាទ subscribe អរគុណច្រើនហើយអរគុណច្រើនមែនទែនចំពោះលំអ PN បាទចំពោះ clip មួយនេះគឺអរគុណមែនទែនសម្រាប់ complaint បែប promote របស់ channel សមាគម YouTube កម្ពុជាផងដែរបាទអរគុណសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅការ complaint របស់គាត់បាទកំ plaign ស្ងួតប៉ុន្តែសើចមកខឹកខឹកខឹកតែម្ដងបាទអរគុណច្រើនណាបងប្អូនបាទទឹកដៃថ្មីហើយគឺជាការកាត់តនិងរៀបចំនៅប្រធានបទមួយយ៉ាងស្អាតសម្រាប់បងប្អូនអរគុណហើយសង្ឃឹមថាបងប្អូនពេញចិត្តនៅស្នាដៃរបស់គាត់និងគ្រប់គ្រងសារទាំងអស់គ្នាដើម្បីចែករំលែកនៅចំណេះដឹងផ្នែកធ្វើបែបកតុកតាបែបអប់រំផងសុបាយផងបាទមានគ្រប់រសជាតិបាទគ្រប់រសជាតិសម្រាប់លំអ PN បាទអរគុណហើយបើសិនជាចង់សិក្សាពាក់ព័ន្ធនឹងភាសាខ្មែរបាទកុមារគាត់អាចមើលវីដេអូគាត់បានដែរបាទមានស្អាតស្អីស្អីបាសាបាសីអញ្ចឹងណាបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រហើយបើសិនជាចង់រៀនជាមួយគាត់អាចតាក់ទងគាត់បានណាលំអ PN គឺស្វាគមន៍បងប្អូននេះក្នុងការធ្វើតុក្កតាបាទសិក្សាជាមួយគាត់ទៅបាទប្រហែលជាអាចមានការទទួលបង្រៀនបងប្អូននេះឬក៏ស្គាល់គ្នាដើម្បីគេថាផ្ដោះប្ដូរយោបល់គ្នាពាក់ព័ន្ធនឹងការធ្វើតុក្កតាផងដែរបាទល្អមែនទែនសម្រាប់បងប្អូននេះដែលចូលចិត្តនៅវិស័យ 2D ឬក៏ 3D បាទអរគុណបាទ channel បន្តគឺឈ្មោះថា animal viral បាទ animal viral គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងត្រីបាទស្អាតស្អាតមែនទែនបងប្អូននេះបាទមានគ្រប់ពណ៌ចម្រុះតែម្ដងហើយបងប្អូននេះពេញចិត្តនៅវីដេអូគាត់អាច subscribe ឬជា like comment ហើយអាចជួយ share គ្នាទៅវិញទៅមកដើម្បីជោគជ័យទាំងអស់គ្នាលើវិស័យ YouTube ហើយបើសិនជាយើងមើលការរៀបចំ channel របស់គាត់គឺរៀបចំបានស្អាតល្អជាមួយនឹងការដាក់ category ជាមួយនឹងការដាក់ជាមួយនឹងហៅថា channel section បាទហើយជាមួយនឹង about ក៏មានការរៀបរាប់ពាក់ព័ន្ធនឹង channel ដែរបាទជាទូទៅបងប្អូនព្យាយាមណាសរសេរមួយម៉ាត់ពីរម៉ាត់ក៏បានដែរបងប្អូននេះឲ្យតែសរសេរពាក់ព័ន្ធនឹង channel យើងចង់និយាយពីអ្វីបាទឲ្យគេចូលទៅគេដឹងថា channel យើងធ្វើពីអីហ្មងតែម្ដងបាទហ្នឹងគេគ្រប់គ្រងយើងបន្តបន្តរហូតតែម្ដងទៅបាទ channel បន្តទៀតគឺឈ្មោះថា phone kh បាទ phone kh គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការជួសជុលទូរស័ព្ទបាទងាយយល់ងាយស្រួលក្នុងការដាក់ឈ្មោះchannel គឺត្រូវជាមួយនឹង topic ខាងក្នុងតែម្ដងហើយពិសេសកាន់ពិសេសទៀតគឺអាចដាក់កន្លែងនេះគេហៅថា about ហ្នឹងគឺយើងដាក់បន្ថែមមកតើ channel យើងធ្វើពីអីអញ្ចឹងអាចដាក់ថា repair phone អញ្ចឹងណាបាទ welcome to phone kh we will show you about how to repair phone បាទអញ្ចឹងបាទអញ្ចឹងវាថាធ្វើឲ្យអ្នកមើលហ្នឹងក៏ដឹងថាតើ channel យើងធ្វើចង់បង្ហាញពីអ្វីបាទដូចជាមាន app ផ្សេងផ្សេងដែលតាក់ទងនឹងទូរស័ព្ទដូចជាជួសជុលទូរស័ព្ទដូចជាគេហៅថាការសម្ដែងក្នុងការជួសជុលទូរស័ព្ទផងដែរបាទអរគុណសង្ឃឹមថាបងប្អូនបានគាំទ្រទាំងអស់គ្នាហើយនេះគឺជាជាងជួសជុលទូរស័ព្ទបាទស្គាល់គាត់ក៏មិនអន់ដែរបាទបើសិនជាយើងជាជាងដូចគ្នាគឺយើងសហការក្នុងការផ្លាស់ប្ដូរយោបល់គ្នាដូចជាគេហៅថាផ្ដូរនៅបទពិសោធន៍គ្នាទៅវិញទៅមកផ្នែកការជួសជុលផងដែរបាទអរគុណបាទឆ្នាំបន្ទាប់ទៀតគឺឈ្មោះថា KH Repair បាទ KH Repair គឺជាឆ្នាំមួយដែលបង្ហាញពាក់ព័ន្ធនឹងគ្រឿងម៉ាស៊ីនបាទអេឡិចត្រូនិកបាទគឺជាការដំឡើងការជួសជុលដែលបង្ហាញបងប្អូននេះនៅទេពកសលក៏ដូចជាបទពិសោធន៍ក្នុងការជួសជុលម៉ាស៊ីនក៏ដូចជាប្លុកផ្សេងផ្សេងបាទអញ្ចឹងមានថាបងប្អូននេះដូចស្គាល់ជាងម៉ាស៊ីនម្នាក់ដែរបាទបើសិនជាយើងជាជាងដូចគ្នាអាចសហការគ្នាក្នុងការផ្ដល់បទពិសោធន៍នេះទៅវិញទៅមកក្នុងការដំណោះស្រាយក្នុងការជួសជុលគ្រឿងម៉ាស៊ីនចាក់គ្រឿងម៉ាស៊ីនខ្នាតធំខ្នាតតូចផងដែរបាទអរគុណសង្ឃឹមថាបងប្អូននេះនឹងគាំទ្រទាំងអស់គ្នាណាមើលឲ្យបាន3ទៅ5នាទីចាំខ្លាយខមមិនហើយចាំ Subscribe បាទអរគុណបាទឆ្នាំចុងក្រោយគឺឈ្មោះថា Vothi Vlogger បាទ Vothi Vlogger គឺនាំអារម្មណ៍បងប្អូននេះទៅភាពសប្បាយរីករាយបាទបំបត្តិក្តីកង្វល់ហើយខ្ញុំដាក់លីងមួយសម្រាប់បងប្អូននេះសើចមកខឹកតែម្ដងបាទលីងនេះគឺសម្រាប់បងប្អូននេះគឺសើចដោយមិនដឹងខ្លួន
បាទជាមួយនឹងការ friend របស់គាត់ជាមួយនឹងការបញ្ចូលសម្លេងខាងក្រៅបាទនេះគឺជាការបង្ហាញពាក់ព័ន្ធនឹង friend ទៅលើវីដេអូគេអញ្ចឹងការធ្វើវីដេអូ friend បងប្អូនឲ្យត្រូវតែមានរូបភាពខ្លួនឯងនឹងនៅក្នុងវីដេអូតាំងពីដើមដល់ចប់ទើបធ្វើឲ្យវីដេអូរបស់យើងនឹងคล้ายជារបស់យើងពិតប្រាកដបាទទោះបីជាយើងយកវីដេអូគេមក friend ហើយយើងអត់មានវីដេអូក្នុងនោះក៏ពិបាកដែរអញ្ចឹងបងត្រូវតែមានវីដេអូខ្លួនឯងតាំងពីដើមដល់ចប់អញ្ចឹងធ្វើឲ្យការ approve នឹងមានភាពរយខ្ពស់បាទខ្ញុំអត់ចង់ឲ្យធ្វើ friend ធ្វើទៅអត់ approve ទេហើយការដែលយើងយកវីដេអូគេមក friend មើលផងតើវីដេអូណាដែលជាវីដេអូដែលយើងគួរយកបាទកុំយក channel ដែលល្បីធំធំមក friend បាទវាអាចមានជាប់ copyright ឬក៏ជាប់ក្នុង review content បាទសូមយកវីដេអូបែប compliance ដែលគេផុសនៅតំបន់ផ្សេងផ្សេងយកមក friend បាទសូមព្យាយាមជៀសផុតពីការយកចេញពី YouTube ផ្ទាល់បាទបើសិនជាអាចណាកុំយកចេញពី YouTube ផ្ទាល់អាចយកចេញពី Facebook ខ្លះ TikTok ខ្លះពិសេសគេថាកាន់តែពិសេសនោះអាចយកចេញពី TikTok បាទវាអាចគេហៅថាជៀសផុតនៅ review content បានច្រើនបាទកម្រិតវាបានខ្ពស់ហើយសំខាន់ជាងគេគឺការ friend ត្រូវតែបងនឹងមានវីដេអូខ្លួនឯងនឹងរូបភាពខ្លួនឯងនៅលើ webcam នឹងតាំងពីដើមដល់ចប់ឬក៏កាត់តយ៉ាងម៉េចឆ្នៃយ៉ាងម៉េចហើយ effect នឹងគឺដាក់ក្រោម30វិនាទីបាទកំណត់ច្រើនពេកបាទអរគុណសង្ឃឹមថាបងប្អូនឃើញនឹងយល់ពាក់ព័ន្ធនឹងការធ្វើ friend នៅលើវីដេអូអរគុណសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់នេះហើយទទួលបានជោគជ័យទាំងអស់នេះអូខេបាយបាយជួបគ្នាវីដេអូក្រោយ